ឥឡូវនេះយើងកំពុងតែធ្វើដំណើរចេញពីភូមិតាំងកំពុងទៅកាន់កន្លែងគេហៅអីគេត្រីបងធ្វើអីទៅអីត្រីទៅអំពលត្រៃអំពលត្រៃស្រុកហ្នឹងគេទៅវាយពុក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 ខ្ញុំឮបងបងថាឯងឥឡូវខ្ញុំទៅតាមគាត់អូននៅពេលដែលគេទៅវាយត្រីឬក៏បំពល់ត្រីស្រុកគេនេះគឺយកអានេះគេបានគេអាចឈៀងស្រុកញ៉ាំយ៉ាងទឹកឈៀងហ្នឹងគេមានស្វាយគេមានកាហៅយកបោកអីថាបច្ចុប្បន្នភាពនេះនៅភូមិនេះដាក់ទឹករាល់ឆ្នាំដូចចាំដូចខ្ញុំសួរបងបងភូមិហ្នឹងដាក់ទឹកទៅប៉ុន្តែឆ្នាំនេះវាដាក់ទឹករហូតដល់ឆ្នាំត្រូវទៅយកពីស្ទឹងត្រូវទៅយកពីអូដាក់អូធំធំនៅក្នុងភូមិហើយតែថាគាត់បោកពូយន្តចឹងទៅបោកត្រីបដាទៅបោកអាវបដាហើយអ្នកខ្លះគាត់ជិះម៉ូតូទៅតាមក្រោយហ្នឹងអ្នកខ្លះនៅពេលដែលគេប្រមូលវាទៅគេទៅទៅភូមិគេទៅវាយត្រីហ្នឹងទៅពលត្រីគេស្រុកគេហៅពលត្រីនេះគឺជាការអំពលលក្ខណៈបែបបុរាណជាមើលបងបងនឹងឃើញខ្ញុំបានជួបខ្លះពីបងប្រមាញ់គាត់ថាគេយកអាឈើប៉ែមកកន្លះម៉ែទាំងយកទៅវាយនៅលើថ្មវាយបែបហែកជា5-6នាទីតែត្រីនឹងដល់ទៅពេលវារៀងពលបន្តិចទៀតពេលរៀងឆ្ងាយទៅវាពលវិញត្រីយើងតាមតំបន់តែវាក្តៅខ្លាំងចាំមើលវារូបភាពយ៉ាងម៉េចខ្ញុំលើកទី1ដែលឃើញគាត់ឬក៏លើកស្អាតនៅខាងតាំងកំពុងអញ្ចឹងបងប្អូនដែលមកតាំងកំពុងមានសកម្មភាពច្រើនដែលយើងអាចស្វែងយល់ពីពលរដ្ឋនៅតំបន់នឹងបានមិនមែនមកលេងតែក្នុងផ្សារមកលេងក្នុងកំពើទេជាភាពពលរដ្ឋនៅនេះគួរឲ្យតាក់ទាញមកតាមខ្ញុំមកប្រហែលរយៈនេះឥឡូវផ្លូវខ្ញុំទៅនេះបងប្អូនឃើញខ្ញុំកាត់លឿនអញ្ចឹងមិនមែនជិះលឿនដូចការដែលខ្ញុំដាក់វីដេអូនឹងទេចន្លោះដែលខ្ញុំជិះទៅនឹងអាចពី3គីឡូកាត់ពីវាលចូលព្រៃកាត់ពីព្រៃចូល10នឹងហើយនិយាយតែត្រង់ទៅជិះឡើងយូរហើយងំទៅដល់អាកន្លែងទឹកនឹងឆ្ងាយផ្លូវក៏ពិបាកដែរហើយទៅអត់សូវទៅទឹកច្រើនព្រះហើយទឹកតែប្រហែល80ទៅ100លីត្រចេញពីអកហុកទឹកធម្មជាតិរបស់គេហ្នឹងប៉ុន្តែអាហ្នឹងវាអាចអាស្រ័យបាននៅពេលដែលអ្នកភូមិអត់ទឹកប្រើវាអាចដោះទាល់បានអញ្ចឹងនៅពេលដែលដាក់ទឹកហ្នឹងអ្នកភូមិពិបាកទឹកប្រើទឹកឡើងដូចអាទឹកដានជើងគោអញ្ចឹងនៅក្នុងស្ទឹងខ្លះតែត្រង់នេះអាឃើញតែបោកាត់ហ្នឹងទឹកអត់ល្អទេប៉ុន្តែមានអាកន្លែងអូមួយទៀតដែលល្អអាចប្រើបានមើលតិចទៀតបងៗនឹងឃើញហើយអាហ្នឹងអាអូដែលបងឯងកំពុងតែឃើញហ្នឹងជាកន្លែងវាយត្រីហើយខ្ញុំប្រាប់មីងថាចេះងាប់ហើយទឹកនឹងគ្មានត្រីទេពេលមានថាចាំមើលវាយមានអត់ដឹងថាមានអត់ដែរអានេះជាទឹកដឹកព្រៀងហ្នឹងមានបងគ្នាត្រកទឹកទូចអត់នេះបងគាត់ចាប់ដើមដងហើយហ្នឹងនៅពេលដែលអ្នកភូមិនៅស្រុកទឹកដែលគេហៅប្រើទឹកភ្នំហើយអត់ទឹកមកពីភ្នំប្រើវាមានក្លុកដែលចេញមកបែបធម្មជាតិអញ្ចឹងហើយនឹងក្លុកនឹងនៅពេលដែលយើងដួសអស់ទៅវាចេញមកទៀតតែទឹកនឹងខ្លាល្អគេអាចយកទៅចម្រោះហូបឬហូបអញ្ចឹងក៏បានដែរអ្នកដែលគាត់ធ្លាប់ហូបអញ្ចឹងគេយកកានទៅដាក់ទឹក2 3កានមកហើយយកមកផ្ទះសម្រាប់ដាំបាយដាំអីទៅទឹកដែលអត់ល្អគេយកទៅគក់ខោអាវ
ហើយខ្ញុំលើកទី1ដែលខ្ញុំមកជួបទឹកទិដ្ឋភាពបែបហ្នឹងបន្ទាប់ពីខ្ញុំកាលពីមុនអាទឹកកខួរកខួរដែលធ្លាប់តែនៅបឹងមានតែគេអត់ប្រើហ្នឹងមកប្រើនៅតាំងពងអំឡុងឆ្នាំ2024ដែលដាច់ទឹកហ្នឹងដាច់ទឹកខ្លាំងមែនទេមុនពេលដែលវាយត្រីអំពលហ្នឹងដល់គេកាប់អានេះសិនមិញអាហ្នឹងអីគេមករោបចាជាប់មករោបជាប់មករោបមករោបមករោបអាហ្នឹងគេយកធ្វើអីមិញជុំវាយត្រីអាចបើអត់មាននឹងវាយយកធ្វើធម្មតាវាយអត់កើតទេវាយទៅចូលអត់ទេមានពលទេថាអត់ពលទេបើអត់មាននានេះតែនឹងអើចោះបងកាប់ទៀតអត់នំផងកាប់អូទៅមើលអាអាដើមមករោបនឹងមួយសិនថាវាយ៉ាងម៉េចនេះមីងគាត់នេះទៅមុនឯដើម្បីបំពល់ត្រីតាមបែបបុរាណរបស់គាត់ឡើងមីងមួយទៀតឯងធ្ងន់អត់មីងអាហ្នឹងអាហ្នឹងអាហ្នឹងដើមអីគេមីងដើមអីគេដើមមករោបអឺទឹកវាហូបបានអត់នេះហូបមិនហេតុអីហូបបានអង្ខាស្ផងងុំមីងញ៉ាំចាំចាំតិចពលមែនអូមកទឹកគេអ្ហ៎បងប្អូនទឹកមករូបនឹងលង្ខាឆ្វងពលមនុស្សយើងងាប់ពលងាប់ដែរមែនមិញគេងាប់ទីកាន់ទេគាត់អីមិញអូគាត់តលើលើអត់ងាប់ទេគាត់តែគាត់លើលើបងប្អូនឥឡូវខ្ញុំនៅក្នុងព្រៃដែលត្រូវបំពល់ត្រីតាមបែបបុរាណរបស់អ្នកតាំងបំពង់នេះអាក្លុកទឹកនោះខ្ញុំថាអត់ត្រីទេអាក្លុកទឹកនោះក៏ខ្ញុំថាអត់ត្រីដែរចាំមើលមីងហ្នឹងបងគាត់បំពល់ត្រីយ៉ាងម៉េចហើយនៅនេះមុនគេបំពល់ត្រីគេមិនយកឈើធម្មតាទៅបំពល់ទេគេមានអាឈើធម្មជាតិដែលវាពុលហ្នឹងអានេះគេវាយចូលទឹកទៅវាពុលគេមិនប្រើថ្នាំដូចនៅស្រុកខ្លះគេប្រើថ្នាំដើម្បីបំពល់ត្រីទេគេប្រើប្រកាសជាតិប្រៃដើម្បីបំពល់ត្រីឥឡូវខ្ញុំកំពុងតដើររោបងតែគាត់ឡើងកាប់អាដើមបំពល់ត្រីហ្នឹងនៅនោះតិចទីទៀតទៅដល់នឹងឡើងតាមណាទេចុះមកបងងំតើទៅរោបងឃើញហ្នឹងបងចុះវិញបាត់រោកន្លែងឡើងឃើញចុះអាចិតចិតហ្នឹងអាដើមហ្នឹងដើមអីគេបងពងតកាន់ហ្នឹងអានេះហ៎ដើមរោបដើមរោបហ្នឹងហ៎អាចាចិត្តចិត្តនេះអត់មានទេដល់ឡើងត្រង់នោះមិនមានមែនមានតែបានផ្លឹកឈើអឺអាចាកៅពីដើមមួយប្រភេទហ្នឹងមានដើមអីទៀតដែលយើងអាចយកទៅបំពល់ត្រីបានដើមមណោណោអីអូមណោមណោឥឡូវបងទៅនេះបងនេះកាប់ឲ្យខ្ញុំឃើញដើមវាដល់តឡើងទៅលើទៅសារខ្ញុំរកកន្លែងឡើងមិនឃើញណាមួយជើងខ្ញុំវានេះជើងខ្ញុំវាក្រិចទៅវាមិនស្រួលដើរដូចធម្មតាក៏ដើរទៅមិនតាន់ទៅបងបងនេះជាលើកទី1សម្រាប់ខ្ញុំដែលខ្ញុំមកជួបទិដ្ឋភាពនៃការរស់ត្រីបែបបុរាណនៅខាងតាំងពងឆ្លងមកខ្ញុំក៏អត់ដើរបានទៅតំបន់ផ្សេងផ្សេងទៅជួបករណីរស់ត្រីដែលបំពល់តាមបែបបុរាណខ្ញុំជឿថានៅក្នុងតំបន់ខ្លះនៅក្នុងប្រទេសកម្ពុជាក៏នៅតែមានរូបភាពបែបហ្នឹងដែរគ្រាន់តែខ្ញុំទៅអត់ធ្លាប់ជួបអញ្ចឹងហើយថ្ងៃនេះខ្ញុំមកតាំងបំពងនៅខាងក្នុងផ្សារនេះខ្ញុំជួបអាចដល់យកទៅទិដ្ឋភាពនឹងទៅជូនបងបងមើលហើយលើសពីនឹងទៀតចង់ដឹងថាអ្នកដែលអត់ធ្លាប់ជួបឬក៏នៅតំបន់ផ្សេងអត់មានមើលរូបភាពឬក៏មើលវីដេអូនេះហើយអូដឹងថានៅតំបន់នេះគេបំពល់ត្រីតាមបែបបុរាណចេះហើយបច្ចុប្បន្នភាពនឹង2024ឯងក៏នៅតែបន្តមានសកម្មភាពនៃការបំពល់ត្រីបែបបុរាណហ្នឹងដែរតែតំបន់មួយចំនួនត្រូវបាន
គេឈប់ប្រើឬក៏លែងមានត្រីដើម្បីបំពល់ហើយបច្ចុប្បន្នភាពនៅតាមកំពង់ក៏មិនសូវមានត្រីដោយការមុនដែរឬតែបងបងនិយាយថាពីមុនច្រើនឥឡូវដោយសារគេប្រើអាសម្រាប់ឆក់បែបអគិសនីទៅវាក៏បាត់បង់អញ្ចឹងនៅសល់ខ្លះខ្លះគាត់នៅតែធ្វើអញ្ចឹងទៅឥឡូវបងបងទៅមើលសិទ្ធិភាពដែលគាត់ពងតែបំពល់ពងសវាយនេះមីងគាត់ពងធ្វើកាមេរ៉ាឲ្យទៅឃើញសិទ្ធិភាពហ្នឹងហើយនេះបងគាត់មកគាត់មកបំពល់ត្រីដែរតែឈឺពេលគូក្អៅហើយដោយសារនៅផ្ទះអត់ទឹកទេណាចាមើលដល់មេប្រាប់ដល់ប្រាប់ហ្នឹងបើកាន់តែឃើញត្រីបើគេយកតែណាត្រីគេវិញបើឃើញត្រីបើផឹកទឹកចោនេះជាប្រែកតែណាអើអត់អីទេចាហើយវាយើងថាមកចឹងមិញបើយើងថាតំណមហ្នឹងអាយនៅពទាយើងថាយវាយ៉ាងម៉េចវិញអត់ត្រីទេអត់ត្រីទេណោះអត់ងាប់នេះកូនអូបើសិនមកយើងមើលត្រីអាវាពងពលហើយយើងមើលទៅយើងថាអីត្រីហ្នឹងវាអត់អត់ងាប់ទេទៅមកស្វឹងណែណាស់ស្វិតណែកុំថាអញ្ចឹងមកណែថាដល់តែខ្ញុំស្ងាត់ទៅត្រីហ្នឹងវាព្រមពលអើយ៉ាងអូអញ្ចឹងគុននេះក៏ទេផងអានេះអត់អត់អានេះគេហៅដំណមមកមរោត្រីបំពល់ត្រីនេះគេអត់ឲ្យនេះទេអឺមានអញ្ចឹងទៀតណោះហើយចង់មិញចាំបាច់វាយទីអញ្ចឹងឲ្យយើងព្រមយកទៅវាយក្នុងទឹកនោះទៅអូវាយត្មកហើយចាំយើងទៅខាងនេះអឺផងអឺមកវិញជឿនេះមរកបតងណាទឹកនឹងថៃញ៉ឹងតាមីងប្រាប់ខ្ញុំថាអាទឹកនោះអាទឹកនោះពលដែរត្រូវអត់នោះអាទឹកបងពងខាប់នោះនោះបងសុខចិត្តយកបង្ហូរដាក់ចូលនេះអូវាឡើងទៅមើលផ្ទៃផ្ទាល់ពេលដាក់ចូលទៅទឹកវានេះចាស់មីងកាលពីមុនមកតែងតែប្រើវិធីនឹងដើម្បីបំពល់ត្រីតាមបឹងមែនតាមហូតតាមបិចិត្តតាមបិចាស់ប្រដើមមកទៅយ៉ាងទេធ្វើតែអញ្ចឹងទេហ្នឹងហើយអញ្ចឹងមានន័យថាពេលមកបំពល់ត្រីម្ដងម្ដងមិនមែនមកតែម្នាក់ឯងទេមក2 3 4នាក់អញ្ចឹងទៅចង្កល់ពីណាស់ជើងកាយកណែជ្រើនយ៉ាងណាបើលោកធំទៅជ្រើនទៅហើយពេលវាពល់ហើយបើយើងដាក់រើសវាក្រោយទៅអាហាពល់ហើយយើងបីហើយបើឃើញច្បាស់គុណច្បាស់គុណត្រីហ្នឹងវាផឹកបើផឹកចោលនេះយើងនំណាញ់ចាត់តោអញ្ចាត់ហ្នឹងក៏មិនថាអពលអានោះអានោះប្រកែកបានទេគុណអាចារ្យអាហ្នឹងបើមានត្រីទូកអី1គីឡូ2គីឡូអីវាពលអត់1គីឡូ2គីឡូ3គីឡូពលទេពលហ្នឹងឯង2គីឡូ3គីឡូពលមកអានេះក៏ទេតែបើធំជាងនេះ4 10គីឡូវាអត់ព្រមពលទេប៉ិនេះអីអេវ៉ៃពលមកបានគុណបានយកអត់ត្រីណាអ្នកខ្ញុំជួយនេះវារបៀបវាយឈើព្រៃដែលជាឈើមានជាតិពលដើម្បីបំពល់ត្រីនៅខាងតាំងបំពង់បងបងឈើហ្នឹងមិនមានប្រាប់ថាឈើអីខ្ញុំភ្លេចបាត់ទៀតនេះឈ្មោះវាឈ្មោះអីគេមិញឈើហ្នឹងថ្មរូបថ្មមកថ្មរូបថ្មរូបអង្គខ្ញុំចេះតែភ្លេចឈ្មោះខ្ញុំមិនសូវចាំឈ្មោះអូគេវាយចឹងហើយបន្តិចនេះមកដល់ណោដល់មណោដល់ណោអស្គាល់ទេស្គាល់ខ្ញុំមិនដែរនៅព្រៃស្រុកខ្ញុំអត់មានទេទៅមកជួបនេះទៅឃើញតាគុណអីទៅទៅភាពបែបនេះក៏ទៅឃើញលើកទី1ដែរតែឃើញទេ
ឹងដល់ពេលយើងដាក់ឲ្យបំពល់ត្រីអញ្ចឹងពេលគោពេលអីមកផឹកពុលអត់យូរដល់វាពុលឯពុលទៅផ្លែទីទេអញ្ចឹងដល់ពេលវាពុលវាលេលើតែមួយផ្លែទេអេគោណាទេទេបើនឹងណោអត់លេលើវិញអេក៏ចាញ់មកទេមកចុះផឹកអត់លេលើទេអត់ងាប់អឺមិនដឹងញ៉ាំអត់មានលុយតាំងអេក៏ទេអត់លេលើតែតែងាប់យូរហ្មងអត់មែនទេអឺងាប់ឆ្នាំនេះមកណាចូលឆ្នាំមិញចូលឆ្នាំទលេងសិមរៀបចាអត់បានមកពលត្រីអត្រីលេលើលេលើហើយចូលគេទីហោទៅពលត្រីច្រើនមិនអស់អាដើមហ្នឹងឯងមីងអស់ចេះមិនទៅរស់វិញហ្នឹងគាត់វិញហ្នឹងអូគាត់វិញយើពេលឡោះម៉ូទៀតតែវាអត់បានធំអញ្ចឹងហ្នឹងអត់អត់ទេធំចាំរំគេរំគេប្រាំងអូតែមួយខែតែមួយឆ្នាំហីធំបានប៉ុណ្ណឹងនឹងកាប់ពីតអូត្រួលរួមតែស្លឹកវាអីនឹងគេអត់យកប្រើមិញវាមានផ្លែមានអីអត់ហើយមានផ្លែមានអីអត់ដើមនឹងផ្លែផ្កាវាហើយស្លឹកវាគេយកមកអំពុលអត់ជួយជួយអញ្ចឹងនិយាយថាស្លឹកវាគេយកមកអំពុលអត់មិញគេគាត់ជាណាជីទេអូណាំអំពុលគាត់ទេអូអញ្ចឹងពុលបានទៅសំបកឲ្យដើមសំបកហេងដើមទេអើយហើយអញងល់មកអត់ឥឡូវមីងចាប់ដើមវាយអាឈើនឹងហើយគាត់យកទៅដាក់ទៅក្នុងទឹកដើម្បីបំពល់ត្រីនេះជាការបំពល់បែបបុរាណខ្ញុំនៅជាជួយបងហើយបច្ចេកជួយបងទៅថានេះជាការបំពល់ត្រីតាមបែបបុរាណមីងហើយនៅកំណាត់ហើយខ្ញុំនឹងដាក់ទឹកគ្រឿងជ្រើដើម្បីឲ្យវាវាឆាប់ពលអញ្ចឹងបងចាំអញ្ជើញនេះតំណងគេនៅពេលដែលយើងឃើញត្រីពលឬត្រីចាប់ដើមមានពលហើយយើងរអាចនិយាយថាអូអមួយនេះពុំទៅពលបានទេបើនិយាយអញ្ចឹងគឺត្រីនឹងអត់ពលទេត្រីប៉ុណ្ណា